សេចក្តីស្លាប់នឹងទៀតសោតណាញោមមានពីណាកិច្ចរួចទេទៅដល់ណាកិច្ចមួយដែរពពុទ្ធព្រះអង្គសម្ដែងថានៅអន្តលខេអ្នកសមុទ្រមច្ឆេនបបតានងវិវរੰបវិសੰនវិច្ចតីសោចកតបតិសោយត្រដ្ឋិតាំងនបសហិយមច្ចុថាបុគ្គលទោះបីរត់ទៅកាន់ពាក់កណ្ដាលនៃអាកាសទៅកាន់កណ្ដាលនៃមហាសមុទ្រឬក៏ទៅកាន់ចន្លោះនៃភ្នំទាំងឡាយដើម្បីកិច្ចឲ្យផុតរត់ឲ្យរួចអំពីសេចក្តីស្លាប់មិនមានទេឬញោមឥឡូវគេលឺគេល្បីហ៎ចង់ជាអាប៉ូឡូទៅនៅឋាននេះឋាននោះថាទៅដល់ណាក៏វាងាប់ដល់គ្នាដែរមិនបាច់ទៅដែរពីព្រោះនៅក្នុងចក្រវាលនេះគ្មានកន្លែងណាដែលសេចក្តីស្លាប់មិនអាចទៅដល់ទេឲ្យតែមានជាតិគឺមានស្លាប់ហើយមានការកើតគឺត្រូវតែស្លាប់ជាដាច់ខាតតែមកមិនថាតែមនុស្សទេមិនថាតែសត្វទេសំបីតែរុក្ខជាតិដល់ពេលដែលវាដុះហើយតែបំផុតងាប់មិនដែលទេបើមិនងាប់ដោយសារមនុស្សកាត់ក៏វាងាប់ទៅដោយដំណើរធម្មជាតិរបស់វាដែរវាអស់អាយុទៅណាដោយតែមនុស្សលោកយើងនឹងដែរហ្នឹងណាមនុស្សយើងនេះស្លាប់ទៅដោយហេតុ4ទី1អាយុកយៈមរណៈស្លាប់ដោយអស់អាយុស្លាប់ដោយអស់អាយុនឹងមិនខ្លីហ្មានទេញោម74ជាងដែរណាជាង74ឆ្នាំដែរយើងអាយុហាងវែងដែរបើគិតទៅណាអាហ្នឹងបើស្លាប់ដោយអស់អាយុវែងហើយប៉ុន្តែខ្លាចអាទី2នោះស្លាប់ដោយអស់បុណ្យកម្មកយៈមរណៈស្លាប់ដោយអស់បុណ្យហ្នឹងមិនញោមអាហ្នឹងអត់ទៀងទេអ្នកខ្លះរក5ឆ្នាំឃើញទេបុណ្យវាធ្វើបានមកតិចពេកនោះដល់ទៅគេយកទៅវិញបាត់ហើយញោមខ្លះទៅធ្វើបុណ្យបានមង្គលទៅបាន20ឆ្នាំឯហ្នឹងគេយកទៅវិញបាត់ហើយញោមខ្លះធ្វើបុណ្យបានច្រើនមែនតែនដែរឲ្យលើសអាយុខៃទៅដល់100អត់ទៀងទេអារឿងស្លាប់ដោយអស់បុណ្យហ្នឹងតើបុណ្យសាងមកបានប៉ុណ្ណាដល់ពេលវាអស់ប៉ុណ្ណឹងហើយអត់មានអីណាអីចង់សុំថែមបន្តិចទៀតទេដោយទៀននៅក្នុងទីចំពោះមុខហ្នឹងអញ្ចឹងហ៎ញោមមកដើមនឹងប្រវែងណាតើដុតអស់ប៉ុណ្ណឹងវាលុតហើយហើយសុំហេហើយសុំឆែកកន្លះម៉ោងទៀតមកចាំអញរកទៀនថ្មីអត់ទេញោមតើអស់អាលីងអាលុតមកជីវិតរបស់យើងដែលសំពាយបុណ្យសាងមកឲ្យកើតជាមនុស្សបានប្រមាណអស់ប៉ុណ្ណាអាលុតលឹបប៉ុណ្ណឹងទៅមកបើយ៉ាងដូចជាគៀងអស់ប្រេងអញ្ចឹងណាប្រេងនោះប្រៀបដូចជាបុណ្យកុសលដែលយើងធ្វើមកនោះវាអស់ពេលណាអាលុតលឹបពេលហ្នឹងបុណ្យដែលយើងឲ្យកើតជាមនុស្សបានធម្មតាអស់ប៉ុណ្ណាយើងនឹងក៏ដាច់នៅជីវតិន្ទ្រីដល់នៅសេចក្តីស្លាប់ពេលហ្នឹងដែរយើងអស់បុណ្យហ្នឹងអត់ទៀងទេអាចវែងហើយក៏អាចខ្លីដែរហើយជួនកាលវាអាចដំណើរគ្នាជាមួយអាយុខៃទៀតដែលនៅក្នុងហេតុនៃសេចក្តីស្លាប់ទី3គេថាឧបយកយៈមរណៈស្លាប់ទាំងអស់អាយុផងអស់បុណ្យផងក្នុងពេលជាមួយគ្នាអញ្ចឹងដល់អាយុ74 75ហ្នឹងបុណ្យនឹងវាអស់ល្មមញោមទៅជាមួយគ្នាដែរហើយអស់ទៅល្មមហ្នឹងមិនសូវវេទនាទេច្រើនតែទៅស្ងាត់ស្ងៀមហ៎ហើយតែបើអស់ទៅដោយមិនមានបុណ្យណាអានឹងរៀងពិបាកបន្តិចញោមនៅទៅហេបទៅហប់ទៅហេបទៅហប់នឹងមកដាច់ខ្យល់នឹងពិបាកអញ្ចឹងអាស្រ័យទៅដោយអំណាចនៃការអស់ទៅនៃអាយុផងបុណ្យផងហ្នឹងជារឿងដែលស្លាប់ទៅល្អបំផុតហើយប៉ុន្តែវាមិនងាយទេអាទៅក្នុងពេលអាយុខៃផងបុណ្យក៏អស់ពេលហ្នឹងផងមិនងាយទេហើយទី4ការឧបឆេតកកម្មណាត្រូវកម្មអាក្រក់ឯណាមួយចូលមកផ្ដាច់ជីវិតនេះអាហ្នឹងបានពិបាកកម្មអាក្រក់ចូលមកផ្ដាច់ជីវិតមានអីខ្លះញោមគ្រោះថ្នាក់ចរាចរណ៍ឆក់ខ្សែភ្លើងអន្ទះបាញ់ចលកជំងឺមកកាត់ផ្ដាច់ជីវិតនោះសុទ្ធទៅជាកម្មអាក្រក់ដែលចូលមកជ្រៀតជ្រែកចូលមកកាត់ផ្ដាច់នៅជីវិតរបស់យើងយកទៅហើយអានឹងក៏អត់ទៀងដែរពេលខ្លះកំពុងតែស្រឡាញ់ខ្លួនអស់យ៉ាងហើយយ៉ាងគេឆក់យកទៅបាត់ញោមដូចក្មេងឥឡូវខ្ញុំឃើញជិះម៉ូតូវ៉ាវទៅគ្រោះថ្នាក់ស្លាប់បាត់ទៅហើយសួរតើគាត់ចង់ស្លាប់ហ៎ថាអត់ទេញោមដើរសួរឲ្យតែមនុស្សស្មារតីធម្មតាគ្មានពេលណាចង់ងាប់ទេលើកលែងតែមនុស្សវិកលចរិតស្មារតីមិននឹងនៅមានវិបត្តិផ្លូវចិត្តធ្ងន់ធ្ងរទេចង់ងាប់ហ៎បើមនុស្សមានស្មារតីនឹងនៅធម្មតាគ្មានពេលណាចង់ងាប់ទេឬតែងាប់នឹងភ័យណាស់ម្នាក់ម្នាក់នោះអត់មានណាចង់ស្លាប់ទេ ប៉ុន្តែហេតុទាំងអស់នោះអ្នកខ្លះទៅស្លាប់ដោយជំងឺ Covid-19 អូខេកម្មអាក្រក់ចូលណាគេមកកកោកគេដើរដោយតែឯងដែរគេអត់ឆ្លងមកឆ្លងតែឯងងាប់បាត់ហើយយល់មើលហើយកម្មវាចូលមកកាត់ដាច់ជីវិតផ្ទះបាញ់យកមើលអ្នកដើរកាត់ស្រែពេលមេឃកំពុងភ្លៀងនឹងតិចណាស់ហ៎មិនបានបាញ់តែ2 3នាក់នោះបាទមកកកោកទេមិនបាញ់ងាប់អស់ដែរព្រោះបាបកម្មមនុស្សកម្មអាក្រក់នឹងវាចូលមកកាត់ផ្ដាច់ផ្សេងផ្សេងគ្នាជាងអគិសនីសិតតែមានជំនាញអគិសនីទាំងអស់មិនបានឲ្យឆក់ងាប់មកពីកម្មនឹងវាបទាញទៅធ្វើឲ្យចិត្តនឹងវាអត់ប្រុងប្រយ័ត្នអត់មានយកចិត្តទៅដាក់អីអានោះដាក់បាច់ទៀតងាប់បាត់គ្រោះថ្នាក់ចរាចរណ៍គេជិះតាមដងផ្លូវរាប់លានអ្នកអត់អីមិនងាប់អីទៅយើងហ្នឹងកម្មយើងវាទាញវាទាញចូលទៅងាប់តែហ្មងថាពេលខ្លះយើងជិះតាមផ្លូវទៅវាគ្រោះថ្នាក់អាដេកក្នុងផ្ទះហ្នឹងគេបុកងាប់ដល់ក្នុងផ្ទះដែរអាហ្នឹងទៅសត្វតកម្មអាក្រក់វាចូលមកកាត់ផ្ដាច់ជីវិតរបស់យើងហើយញោមខ្លះហ្នឹងសុខភាពល្អណាស់ជិះកង់ផលជិះម៉ូតូផលញោមតែឡើងគេថាស្លាប់បាត់អីគេខ្យល់កោអាហ្នឹងសត្វតកម្មចូលមកកាត់ផ្ដាច់ជីវិតណាអត់មានទេអត់ទុកឱកាសឲ្យយើងទេហើយញោមខ្លះទៅដើរពេលយប់ទៅពួរចឹកងាប់ចឹងទៅអានោះសត្វតែគ្រោះកាចវាចូលមកកាត់ផ្ដាច់ជីវិតរបស់យើងអញ្ចឹងត្រង់ហេតុនៃសេចក្តីស្លាប់ទី4នេះញោមអានឹងវាកើតពីសេចក្តីធ្វេសប្រហែសរបស់យើងផងដែរចឹងញោមត្រូវមានសតិរលឹកជាប្រចាំកុំប្រមាថកុំប្រហែសព្រះសម្ពុទ្ធលោកសម្ដែងថាបមាតោមច្ចុណោបទាំងសេចក្តីប្រមាទជាផ្លូវនាំយើងទៅរកសេចក្តីស្លាប់។